ត <t> ើប្រទេសជប៉ុនអាចនឹងខ្លាយទៅជាមហាអំណាចនុយក្លេអែបានដែរឬទេប្រទេសជប៉ុនគួរឬមិនគួរបង្កើតអាវុធនុយក្លេអែសមណூនេះបានកំពុងតែបន្តចោតឡើងយ៉ាងផុសផុលនៅក្នុងប្រទេសអាស៊ីមួយនេះគឺជាការតស៊ូអាតិមួយដែលកើតឡើងជួនចាំពេលដែលសន្តិសុខរបស់ប្រទេសជប៉ុនថាតនៅក្រោមការកម្រៀមកំហែងការកម្រៀមកំហែងជាបាក់ធំពីសមណៈប្រទេសកូរ៉េខាងជើងដែលកំពុងតែបន្តផលិតនៅអាវុធនុយក្លេអែការកម្រៀមកំហែងបន្តមកទៀតពីសមណៈប្រទេសចិនដែលកំពុងតែបន្តពង្រឹងសមត្ថភាពយោធ ន <N> ៅក <N> ្នុងสมมติជនខាងកើតនិងสมมติជនខាងត្បូងគឺនៅក្នុងបរបត្តិនេះហើយ ដែលពួកអ្នកនយោបាយអភិរក្សនិយមមួយក្រុមនៅក្នុងនោះរួមមានជាអាចអតីតរដ្ឋមន្ត្រីกระทรวงហិរញ្ញវត្ថុស៊ូអ៊ីជីណាកាវ៉ាបានផ្ដាមអះអាងចាប់តាំងតើពេលឆ្នាំ2009មកថាជប៉ុនត្រូវតែកាត់គូផលិតភាពនៃការបង្កើតអាវុធនុយក្លេអ៊ែសម្ដីនឹងចំហររបស់ពួកអភិរក្សនិយមទាំងនេះក៏មិនតែធ្វើការតស៊ូមកតាំងចំវិញសំឡំរឿងអាវុធនុយក្លេអ៊ែមានសន្ទុះផុសផុលឡើងវិញយ៉ាងណាក៏ដោយជប៉ុនមានក្របមកចោមបាយនឹងអាចប្រើប្រាស់ពេលវេលាយ៉ាងខ្លីបំផុតដើម្បីបង្កើតអាវុ អាអង្ថាជប៉ុនមានស្តុកទឹកនៅជាតិផ្លូតានីញោមយ៉ាងតិច50តោនដែលបាក់ផលិតភាពឲ្យបង្កើតគ្រាប់បែកបារ៉ាម៉ាណូបានយ៉ាងតិច2000គ្រាប់មោះហើយហើយចៃកទេសមិនមែនជាបញ្ហាហើយក៏មិនមែនជាបញ្ហាថាវិការដែរហើយឧបសគ្គធំបំផុតគឺនយោបាយទៅវិញនោះទេដោយដែលធ្លាប់បានលើកឡើងរួចមកហើយថាអតីតកាលយោធានិយមរបស់ជប៉ុននិងអនុសាវរីយ៍ស្រស់ស្រស់នៅឡើយនៅទីក្រុងហេរូស៊ីម៉ានិងណាហ្កាសាគីទីទីក្រោមគ្រាប់បែកបារ៉ាម៉ាណូពើឲ្យបរដ្ឋជប៉ុនរីរេចនិងបារម្ភបានតាមពីលើនេះ ប្រទេសជប៉ុនមិនចង់បានផងជាពិសេសចាំងតើពេលមានគ្រោះថ្នាក់នុយក្លេអាដោយហេតុនៃការរំជួយដីនិងរលកយក្សស៊ូណាមិនៅហ្វូកូស៊ីម៉ាឆ្នាំ2011រួចមកហើយដោយហេតុតែខ្លាចប្រតិកម្មរបស់សាធារណៈមតិជប៉ុនចုံវិញសំណុំរឿងអាវុធនុយក្លេអានេះរដ្ឋភិបាលជប៉ុនជាបន្តបន្តបានអះអាងម្ដងហើយម្ដងទៀតថាជប៉ុននៅតែបន្តគោរពគោលការណ៍គ្មានអាវុធនុយក្លេអាអនុម័តនៅក្នុងឆ្នាំ1967រដូវដាលនោះគឺមិនបង្កើតអាវុធនុយក្លេអាមិនប្រដាប់ដោយអាវុធនុយ ត <t> ូកជូគូបញ្ជាក់ម្ដងហើយម្ដងទៀតថារដ្ឋធម្មនុញ្ញសន្តិនិយមមិនបានហាមឃាត់ជប៉ុនមិនឲ្យបងការអាវុធនុយក្លេអែឡើយតាមពិតទៅការតស៊ូមតិនៅជប៉ុនជំវិញអាវុធនុយក្លេអែបានចាប់ផ្ដើមលេចឡើងតាំងតែពីឆ្នាំ2002មកម្លេះពលគឺមុនការសាខារបស់អាវុធនុយក្លេអែជាលើកទីមួយបង្អោះរបស់ប្រទេសកូរ៉េខាងជើងទៅទៀតចាក់ស្ដែងនៅខែឧសភាឆ្នាំ2002នាយករដ្ឋមន្ត្រីស៊ិនស៊ូអាបេបានកាសនោះជាលេខារងនៃរដ្ឋាភិបាលខុយស៊ូមីបានថ្លែងថាមានអាវុធនុយក្លេអែមិនពិតជាផ្ទុយនឹងស្មារតីនៃរដ្ឋធម្មនុញ្ញសន្តិនិយមទេប៉ុនមានសប្តាហ៍ ហ <Sess> right, right, to no, ើយរដ្ឋាភិបាលកុយស៊ូមីផ្ដាល់គឺលោកយ៉ាស៊ូហ្វូគូដាបានប្រកាសច្បាស់ជាងស៊ិនស៊ូអាបេទៅទៀតថាប្រទេសជប៉ុនត្រូវតែរក្សាសិទ្ធិនៅក្នុងការសាររើឡើងវិញនៅលັດធិបនៃការបង្កើតអាវុធនុយក្លេអ៊ែក្រោយមកទៀតនៅខែមីនាឆ្នាំ2003នៅពេលដែលប្រទេសកូរ៉េខាងជើងមានមហាចតាកាន់តែច្បាស់នៅក្នុងការខ្លាចជាមហាអំណាចនុយក្លេអ៊ែអានៅប្រធានាធិបតីសហរដ្ឋអាមេរិកសម័យនោះគឺលោកដិកឆេននីបាននៅយល់យ៉ាងចំហរថាបើប្រទេសកូរ៉េខាងជើងមានក្របបាយប៉ារ ប៉ុន្តែនៅក្នុងឆ្នាំ2003ដរដាននោះព័ត៌មានក្រៅផ្លូវការតាមទាំងបានឲ្យដឹងថាអ្នកជំនាញជប៉ុនមួយក្រុមខាងបញ្ហាយុទ្ធសាស្ត្របានធ្វើតួលបញ្ជីឲ្យពិនិត្យមើលលទ្ធភាពនៃការបង្កើតក្របខ័ណ្ឌបរិមាណនោះទៀតផងក្រៅមកទៀតនៅឆ្នាំ2006អ្នកសង្កេតការអន្តរជាតិបានតាមដានមើលយ៉ាងផ្ចិតផ្ចង់ច ਤੀ បំផុតនៅទាំងវេលរបស់រដ្ឋាភិបាលជប៉ុនទីប្រុសកាលនោះលោកស៊ិនស៊ូអាបេបានខ្លាចជានាយករដ្ឋមន្ត្រីចេលឹកទី1បងអោះប៉ុន្មានថ្ងៃក្រោយប្រទេសកូរ៉េខាងជើងបានសារលបងចេលឹកទី1នៅ កែប្រែរដ្ឋធម្មនុញ្ញសន្តិនិយមកាលនោះលោកនយោបាយរដ្ឋមន្ត្រីជប៉ុនរូបនេះបានថ្លែងជាក់អះថាសម័យយឹងនេះមិនដូចសម័យមុនម្លោះហើយយើងមិនច្បាស់ថាត្រូវតើគោរពសេចក្តីសម្រេចចិត្តដែលត្រូវបានអរម័កកាលពីសម័យមុននោះឡើយមិនតែប៉ុណ្ណោះនៅឆ្នាំ2006ដល់ដើមនោះលោកស៊ឹងស៊ូអាបេបានតែងតាំងអិសរាជួនជិះនយមមួយចំនួនឲ្យកាន់កាប់មុខតំណែងកុនលឹះកុនលឹះនៅក្នុងរដ្ឋភិបាលរួមមានលោកស៊ូជីណាកាកាវ៉ានិងលោកតារ៉ូអាសូជីដាមដែលសិតសឹងជាអ្នកចំកែប្រែរ ប្រជាធិបតេយ្យឬទាំងធ្វើអអ្វីមួយដែលដៅទៅរកការផ្លាស់ប្ដូរលក្ខណ្ឌទៅករបស់ប្រទេសប៉ុន្តែដោយសារតែលោកស៊ិនស៊ូអាបេ បានវិលមកក្តាប់អំណាចវិញតាំងតើពីឆ្នាំ2012មកសំណុំរឿងអាវុធនុយខ្លេរបស់ប្រទេសជប៉ុននៅតែជាប្រធានរឿងនៃការតស៊ូមតិយ៉ាងផុសផុលដដែលយ៉ាងណាក៏ដោយក្នុងរយៈកាលខ្លីរដ្ឋាភិបាលជប៉ុននិងប្រហែលជានៅតែមិនអាចសម្រេចធ្វើឲ្យប្រទេសខ្លួនក້າជាមហាអំណាចនុយខ្លេបានឡើយដោយហេតុទៅការប្រឆាំងដាច់ខាតពីសំណាក់ប្រជាពលរដ្ឋដោយដែលបានលើកឡើងរួចមកហើយប៉ុន្តែក្នុងរយៈកាលវែងឬក្នុងរយៈកាលវែង20ឆ្នាំឬ30ឆ្នាំខាងមុខនេះអ្វីៗក៏អាចកើតឡើងដែរពោលទាំងការបង្កើតអាវុធនុយខ នៅក្នុងតំបន់ឡង់កម្ដៅខ្លាំងបើសិនជាប្រទេសកូរ៉េខាងជើងនិងប្រទេសចិនហ៊ានធ្វើជ្រុលរហូតដល់បះបល់សន្តិសុខជាសាវនរបស់ប្រទេសជប៉ុនហើយបើសិនជាប្រទេសជប៉ុនលែងຕົកចិត្តឆាត់នុយក្លេអរសាហហរដ្ឋអាមេរិកដៃការពីប្រទេសអាស៊ីមួយនេះជាច្រើនទស្សវ័តកន្លងមកហើយនុយប្រទេសជប៉ុនអាចនឹងត្រូវពិចារណាឡើងវិញដើម្បីបង្កើតអាវុធនុយក្លេអរផងដែរគូបញ្ជាក់ថាដៃពីប្រទេសថ្មីថ្មីនេះនីវៀចម្បាំងរុស្ស៊ីនិងនីវៀចម្បាំងនៃប្រទេសចិនដឹកនាំប្រតិបត្តិការលបបាត់រួមគ្នានៅក្នុងតំបន់ប៉ាស៊ីហ្វិកនីវៀចម្បាំងរុស្ស៊ីនិង បានបាត់រំគ្នាមួយនៅអាយដំបន់ប៉ៃខាងលិចនៃមហាសមុទ្រ Pacific ចាប់តាំងតតែថ្ងៃទី17ដល់ថ្ងៃទី23ខែតុលានេះនេះបើតាមក្រសួងកាពីជិតរុស៊ីដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសៅរ៍ទី23ខែតុលាឆ្នាំ2021នេះទីក្រុង Moscow និងទីក្រុង Beijing ដែលត្រូវតែបានដឹកនាំការធ្វើសម្ពាធយោធាចឹងទឹករួមគ្នាកាលពីដើមខែតុលានៅអាយដំបន់សមុទ្រជប៉ុនផងដែរនោះត្រូវបានគេមើលឃើញថាបានកំពុងតែពង្រឹងទំនាក់ទំនងយោធានិងការទូតកាន់តែជិតស្និទ្ធគ្នាខាងដាក់ទំនាក់ទំនង ទាំងនៅក្នុងសក្តានៃថ្លែងការរបស់ខ្លួននៅក្នុងសក្តានៃថ្លែងការរបស់ខ្លួនរដ្ឋសងការពេជិតរុស្ស៊ីបានឲ្យដឹងដែរថានីវៀចម្បាំងនៃប្រទេសទាំងពីរបានធ្វើដំណើរឆ្លងកាត់ច្រកសមុទ្រស៊ូការ៉ូជាលើកដំបូងនៅក្រៅប្រតិបត្តិការលបាត់រួមគ្នាដែលនេះបង្ហាញពីការចូលរួមរបស់រុស្ស៊ីនឹងប្រទេសចិននៅក្នុងការថែរកសន្តិភាពព្រមទាំងសេដ្ឋកិច្ចនៅក្នុងតំបន់អនឌូប៉ាស៊ីហ្វិកតំបន់ច្រកសមុទ្រស៊ូការ៉ូធ្វើជាដាក់ទឹកអន្តរជាតិរដ្ឋាភិបាលជប៉ុនបានឲ្យដឹងថាក្រុមនីវៀយោធា10គ្រឿងរបស់ប្រទេសចិននិងរុស្ស៊ី Hokkaido នឹងកោះហ៊ុនស៊ូរបស់ប្រទេសជប៉ុនកាលពីថ្ងៃច័ន្ទសប្តាហ៍នេះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃយ៉ាង២ទី19ខែតុលាឆ្នាំ2021នេះទីក្រុងតូក្យូបានប្រាប់ថា ការចល័តនយោបាយយោធារបស់ប្រទេសទាំងពីរមិនបានបំពានចូលដែនទឹករបស់ប្រទេសជប៉ុនឡើយហើយក៏មិនមានការរំលោភលើច្បាប់អន្តរជាតិណាមួយដែរគណៈច្រកสมុតសូការូបានចាត់ទុកថាជាដែនទឹកអន្តរជាតិក៏ដោយទំនិញទំនំងរបស់ប្រទេសជប៉ុនជាមួយប្រទេសចិនបានជួបនូវភាពរកម្មរកកិច្ចយូរមកហើយដោយសារតែវិវាទជំនវិញကုန်កាក់មួយក្រុមនៅដំបន់สมុតចិនខាងកើតជប៉ុនក៏មានទំនាស់រឿងកោះជាមួយនឹងប្រទេសរុស្ស៊ីផងដែរព្រោះបញ្ជាក់ថាកាលពីចន្លោះថ្ងៃទី14ដល់ថ្ងៃទី17ខែតុលាឆ្នាំ2021នេះប្រទេសចិននិងប្រទេសរុស្ស៊ីបានបរិប សម្ពាធយោធាជាងទឹករួមគ្នានៅលើផ្ទៃสมុតជប៉ុនក្រ рам ក្របខណ្ឌនៃកិច្ចសហប្រតិបត្តិការកងទ័ពជាងទឹករវាងប្រទេសទាំងពីរដែលមានការចូលរួមពីនីវៀជាម្បងនិងនីវៀជាយោធាផ្សេងផ្សេងទៀតរីអង្គភាពប៉ាស៊ីហ្វិកនៃកងទ័ពជាងទឹករបស់ប្រទេសរុស្ស៊ីផងដែរ ហានមានឆ្នាំចុងក្រោយនេះទីក្រុងប៉េកាំងនិងទីក្រុងមូស្គូបានប្រឹងប្រែងពង្រឹងចំណងទំនាក់ទំនងផ្នែកការទូតនិងផ្នែកយោធាជាមួយគ្នាឲ្យកាន់តែរឹងមាំគណៈដឹកនាំតំណាងរបស់ប្រទេសទាំងពីរជាមួយនិងប្រទេសលោកខាងលិចបានចော့អន្តរយវិសាលមួយគ្រាប់ដែលប្រទេសកូរ៉េខាងជើងគឺជាប្រភេទមីស៊ីលបាលីស្ទិកដែលហៅថា SLBM ដែលបានចាញ់ពីលើមួយទឹកជាមីស៊ីលអាចបំផ្ទុះក្បាលគ្រាប់នុយក្លេអ៊ែរខណៈប្រទេសជប៉ុនទីដំបូងបានលើកឡើងអាងថាប្រទេសកូរ៉េខាងជើងបានបាញ់សារល្បងមីស៊ីល SLBM នេះរហូតដល់ទៅ២គ្រាប់ឯណោះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន ពីល ිය លង្យថ្ងៃអង្គារទី19ខែតុលាឆ្នាំ2021នេះក្រុមអ្នកជំនាញកូរ៉េខាងត្បូងបានឲ្យដឹងថាក្របមីស៊ីល SLBM របស់ប្រទេសកូរ៉េខាងជើងខាងលើនេះបានហោះហើរក្នុងរយៈចម្ងាយពី430គីឡូម៉ែត្រដល់450គីឡូម៉ែត្រនិងមានរយៈកម្ពស់60គីឡូម៉ែត្រមុននឹងវាធ្លាក់ចូលទៅក្នុងសមុទ្រការបាញ់សាឡាបងក្របមីស៊ីលលើកនេះបានកាត់មានឡានចំពេលដល់ប្រទេសកូរ៉េខាងត្បូងកំពុងតែរៀបចំពេលវិស័យអវកាសនិងការពាជិដែរហៅកាត់ថា ADEX ដល់ធំប្រចាំឆ្នាំ យ៉ាងយោធាអន្តរជាតិផងដែរកំពុងតែជួបចុំគ្នានៅទីក្រុងសៃអូលការធ្វើតេស្តលើកចុងក្រោយនេះការធ្វើតេស្តមីស៊ីលលើកចុងក្រោយនេះក៏កើតមានឡើងចំពេលដែលរដ្ឋមន្ត្រីសហរដ្ឋអាមេរិករដ្ឋមន្ត្រីជប៉ុននិងរដ្ឋមន្ត្រីកូរ៉េខាងត្បូងជួបប្រជុំគ្នានៅថ្ងៃអង្គារនេះដើម្បីពិភាក្សាអំពីបញ្ហាដោយគ្លេអារបស់ប្រទេសកូរ៉េខាងជើងផងដែរគួរបញ្ជាក់ថាបើតាមមន្ត្រីយោធារបស់ប្រទេសកូរ៉េខាងត្បូងបានឲ្យដឹងថារដ្ឋមីស៊ីល SLBM របស់ប្រទេសកូរ៉េខាងជើងត្រូវបានបាញ់ចាញ់ពីតំបន់ស៊ីនភូស្ថិតនៅជាប់ ពិរាកថ្ងៃអង្គារនេះម្ងងនៅទីក្រុងសេអ៊ូលរដ្ឋទៅកូរ៉េខាងជើងក៏ថ្លបបានបញ្ចេញសារលបងនៅក្របមីស៊ីលជាច្រើនប្រភេទរួចមកហើយចេញពីតំបន់នេះការពិលើកមុនក្រុមមន្ត្រីយោធាកូរ៉េខាងត្បូងបានអះអាងទៀតថាពួកគេកំពុងតែតាមដានស្ថានភាពការលើកនេះយ៉ាងដិតដល់បំផុតហើយត្រៀមខ្លួនដើម្បីសហការជាមួយនឹងសហរដ្ឋអាមេរិកនៅក្របពេលវេលាផងដែរ